ខ្ញុំសូវចេះនិយាយហេហើយនិយាយតាមមួយដែរអាចនិយាយទៅបានហើយបើខោស្គងអីសូមលោកម្ចាស់ញាតិមិត្តបងប្អូនឲ្យជួយប្រាប់ផងខ្ញុំមកថ្ងៃនេះបានលោកម្ចាស់មុនលោកម្ចាស់បានមកផ្ទះនេះប្រហែលបាន2ដងឯងលោកម្ចាស់ចាមក2ដងឯងលើកទី1គឺជាលោកម្ចាស់អ្នកបានយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃមកប្រោះព្រំជួយជីវិតខ្ញុំហ្មង2016ហ្នឹងរហូតដល់ថ្ងៃនេះខ្ញុំនៅតែតាមដានស្ដាប់ធម៌ព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយលោកម្ចាស់គ្រូសាងសុជាបង្ហាញព្រះធម៌ពិតហើយផ្លូវត្រូវដល់ខ្ញុំម្ចាស់ហើយថ្ងៃនេះខ្ញុំមកបានមានតកាអរគុណហើយនឹងដឹងថាខ្លួនដូចថានៅរស់មែនតែនិរោគចំតួមកដើរផ្លូវខុសការនៅស្រុកខ្មែរហ្នឹងគឺខ្ញុំឯងទៅដូចជាស្រោចទឹកនៅវត្តខ្ពស់ក្អាច7ថ្ងៃគឺមុខខ្ញុំទៅ4ថ្ងៃឯងហើយបើវត្តសំរងដែតក្នុងមួយខែគឺខ្ញុំទៅបើវត្តសំរងដែតវិញគឺរាល់ថ្ងៃហ្មងព្រោះអីខ្ញុំធ្វើការនៅកាស៊ីណូណាកាអញ្ចឹងចិត្តទៅស្រួយទឹកថាអូព្រះពុទ្ធព្រះធម៌ប្រហែលជួយអញ្ចឹងតាំងពីដឹងក្តីមកនៅស្រុកខ្មែរហ្នឹងរហូតដល់2010ខ្ញុំមានកម្រងចេញមកស្រុកក្រៅហើយតាមកដល់ហ្នឹងតាមានបញ្ហាច្រើនដែរតែចេះតែពុះពៀឧបសគ្គហើយតាបានអត់យល់ទេណាដល់តាបានលោកម្ចាស់គ្រូបានពន្យល់ស្ដាប់ធម៌លោកម្ចាស់គ្រូបានអាចជួយស្រង់ជីវិតខ្ញុំហ្មងបើអត់មានលោកម្ចាស់គ្រូសាងសុជាប្រហែលអត់មានបានមកនៅនិយាយថ្ងៃនេះទេកាល2016ហ្នឹងពីព្រោះថ្ងៃហ្នឹងអត់ដឹងថាយ៉ាងម៉េចផងហើយតាអត់ដែរស្ដាប់ធម៌អត់ដែរអីទេគឺផឹកស្រវឹងឲ្យបើកឡាន100មិនដឹងទៅណាប៉ុន្តែដឹងយ៉ាងម៉េចចុចអាយូជ្រុបហ្នឹងចុច GPS ហ្នឹងដូចវាចេញសំឡេងលោកម្ចាស់មកហ្មងខ្ញុំពុំរហូតតែនឹកអត់ដឹងយ៉ាងម៉េចអីយ៉ាងម៉េចគាត់ថាឮសំឡេងលោកម្ចាស់ភ្លាមខ្ញុំតែឈប់ឡានហើយខ្ញុំស្ដាប់ស្ដឹងឈប់ឡានហើយខ្ញុំអង្គុយស្ដាប់ចំណុចហ្នឹងហើយខ្ញុំតែស្វែងស្វាទេទៅរកសមាគមដើម្បីជួបលោកម្ចាស់ហើយតែបានសំណាងដូចថាមានបនដែរពេលដែលចង់សម្រាប់ខ្លួនហ្នឹងគាត់ថាអំពើល្អខ្ញុំធ្វើទាំងប៉ុន្មានហ្នឹងប្រហែលអត់បានប៉ុន្តែដល់ពេលបានថ្ងៃហ្នឹងរហូតដល់ថ្ងៃនេះនៅឃើញថាអំពើល្អហ្នឹងតែនៅមានហើយចាំដល់ខ្លួនទៀតណានៃអត់អស្ដាយហើយគេថែតាមពី2016ដល់ថ្ងៃនេះឥឡូវបានស្ដាប់ធម៌លោកម្ចាស់គូត្រូវចង់មកអរគុណអរគុណលោកម្ចាស់គ្រូហើយដែលបានយកធម៌ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយដោយលោកម្ចាស់គ្រូសាងសុជាលោកច្រើនអង្គដែរតែខ្ញុំសូមនិយាយបើខ្ញុំនិយាយខុសអីគឺមានតែលោកម្ចាស់សាងសុជានិយាយទៅស្ដាប់យល់អត់ដឹងពួកឯងខ្ញុំនៅស្រុកខ្មែរដូចខ្ញុំនិយាយចឹងខ្ញុំទៅវត្តច្រើនដែរតែទៅចង់អត់ទៅស្រួយទឹកហើយទៅសួរគេអីលោកអត់អឺញោមអញខំទៅហើយដឹងតែស្រួយទឹកឲ្យរហូតដូចខ្ញុំនិយាយអញ្ចឹងគឺវត្តសំឡងដែរហើយនឹងវត្តពូក្អែកហ្នឹងគឺមុខខ្ញុំទៅរាល់ថ្ងៃខ្ញុំនិយាយទ
េះខ្ញុំនិយាយចំចំចឹងហ្នឹងហើយនឹងហ្នឹងហើយនិយាយបាត់សំណឹងហើយដល់ថ្ងៃនេះខ្ញុំចង់អ្នកដែលលោកម្ចាស់ជួយឡាយផ្ទាល់ចឹងតែខ្ញុំមានការមកចង់និយាយថាម្ដាយខ្ញុំអ្នកបង្កើតខ្ញុំហើយខ្ញុំរងដោយថាសម្ដីខ្លាំងជេរគាត់អីគាត់តែបានលោកម្ចាស់គ្រូខ្ញុំបានទៅជួបលោកម្ចាស់គ្រូចេះតែសួរហើយលោកម្ចាស់គ្រូថ្ងៃដែលថាគូកំណត់កូនខ្ញុំហើយខ្ញុំទៅចង់ជួបលោកម្ចាស់គ្រូទៀតលោកម្ចាស់គ្រូចេះហាឡើងម៉ែចំណុចហ្នឹងហើយខ្ញុំគិតទៅឥឡូវយល់ថាមែនមកពីម៉ែមកពីខ្លួនយើងខាងក្នុងយើងហើយតាបានដោយសារលោកម្ចាស់គ្រូដែរបានផុសអាអីអបិបាសនានៅស៊ីដនីហ្នឹងតាដោយលោកម្ចាស់គ្រូផុសដែរហើយតាំងពីទៅវិបាសនាហ្នឹងមកវិញគឺដាច់ហ្មងអារឿងកំហឹងអីចេះតែទិញបានចេះយល់សតិហើយនឹងឧបេខាហើយឧទាហរណ៍ចោះបើធម្មតាដូចពីព្រោះអីតាំងពីមកហ្នឹងបានតែម្បានមួយខែហើយតាសង្កេតមើលអ្វីដែលគេបរៀន10ថ្ងៃហ្នឹងណាយើងចេះមកអនុវត្តជួយយើងមែនព្រះពុទ្ធព្រះធម៌ពិតជាជួយយើងបើយើងយកចិត្តទុកដាក់ស្ដាប់តាមដានឲ្យចិត្តដូចថាគុំលឹកពេញតេងហ្នឹងណា patient ចាអញ្ចឹងឯងចេះអត់ធន់ឲ្យស្ដាប់យកវាមកពិចារណាពាក្យមួយម៉ាត់ហ្នឹងជម្រៅហ្នឹងខ្ញុំមានប៉ុណ្្នឹងឲ្យតែខុសមែនតែនឥឡូវហ្នឹងរយៈពេល4ខែខ្ញុំអត់តន់បាក់ខ្ញុំអត់តន់ហ៊ាននិយាយទៅអត់និយាយមួយម៉ាក់ខ្ញុំ4ខែហើយថៃបានអត់និយាយព្រោះអត់និយាយចេះមានកំហឹងចេះតែខឹងគាត់អត់តន់បានអាហ្នឹងអញ្ចឹងចង់ឲ្យលោកម្ចាស់ជួយវេកញេះតើខ្ញុំនឹងដូចលោកម្ចាស់ជួបអ៊ំមួយដែលថាអាគុំសុំអាយុអ៊ំលោកម្ចាស់ខ្ញុំស្ដាប់អាហ្នឹងទៅដូចម្ដាយខ្ញុំម៉េះគូអីគាត់ទៅខាងហ្នឹងហើយខ្ញុំចេះតែនិយាយបញ្យលគាត់អត់មកសោះខ្ញុំតែទៅស្រួយដែរតែគាត់ខ្មោចអញ្ចឹងខ្ញុំនិយាយមួយគាត់ចេះថាកម្មគាត់អីអញ្ចឹងឡូមចាស់ហើយអុយទាឥឡូវហ្នឹងបានវីសាមកហើយគាត់អត់ព្រមមកសោះហើយខ្ញុំវាចេះថាដឹងមានវិធីអីបញ្យលគាត់បានវីសាឲ្យតែគាត់ព្រមមកសោះគាត់នៅអរណងគាត់ទៅលើភ្នំអាសិតនឹងលើភ្នំអាសិតហ្នឹងធ្វើដោយលោកម្ចាស់ដឹងហើយចាយទឹកគេទៅបួងសួងអីគាត់ឲ្យគេប៉ុនខ្លួនគាត់ទុកអញ្ចឹងខ្ញុំវាអត់ហ៊ាននឹងនិយាយថាម៉េចទៅលោកម្ចាស់អញ្ចឹងពេលនេះហ្នឹងគឺមកថ្ងៃនេះមុនលោកម្ចាស់បានអស្រ័យខ្ញុំបានមកផ្ទះខ្ញុំម្ដងទៀតគឺបាក់ជួបនេះហ្នឹងហើយបានថាមកជំរាបថាខ្ញុំនឹងឥឡូវបានជួយស្រង់ខ្ញុំខកអីនៅរស់ហើយចាស់ចោះនៃរស់ទាំងរស់បានជួយខ្ញុំស្រង់ខ្ញុំហើយនឹងជីវិតខ្ញុំតដោយលោកម្ចាស់2016ដែរបានមានថ្ងៃនេះចា៎និយាយចឹងមកព្រឹកមិញយើងចូលទៅវត្តវៀតណាមសង្កេតឃើញកន្លែងខ្លះដែលយើងគូសរសើរគេតាមពិតចិនឬក៏វៀតណាមនឹងឯងជាអ្នកធ្វើធូបមែនទេប៉ុន្តែវត្តគេអសោដុតហងគេដុតគេ
ដាក់ក្រៅគេដុតមកសរសៃតិចហើយអាទូចទូចហើយម្ដងហើយបាត់ចិត្តហ្នឹងហើយបាទដុតដល់ហ្នឹងឯង3ថ្ងៃរបៀបគេធ្វើដុតមែនក៏ប៉ុន្តែរបៀបអនាម័យគិតបរិស្ថានឯខ្មែរយើងអត់ចេះធ្វើធូបប៉ុន្តែដុតលងហុយទលោមដុតមកតែដុតចឹងមិនថាអ្នកផលិតគឺមិនសូវពុលទេឧទាហរណ៍ដូចស្រាចឹងអ្នកផលិតស្រាគឺមិនសូវពុលស្រាទេបើឡៃតែពុលស្រាផលិតអត់កើតទេហើយអ្នកធ្វើធូបគេអត់សូវដុតធូបទេដុតតែអ្នកអត់អត់ធ្វើដុតច្រើនមែនតើហើយដល់ពេលយើងឈប់ដុតឈប់សែនអីចឹងទៅយើងឆ្លាស់ខ្លួនឯងស្រាមកដុតចឹងហ្នឹងស្រាហ្នឹងដល់ចឹងសុំច្បាប់ព្រះបានអហោអានេះសិលភិសិល5សាច់នេះចាំតែលោកចាស់ឃើញបានខ្ញុំចាស់ឃើញតែខ្ញុំដាក់សិល5អារឿងកុហកហ្នឹងហ្មងហើយឃើញដាក់សែនធ្វើហូបធ្វើអីសែននោះនិយាយទៅតាំង2017 2018 2019 3ឆ្នាំហ្នឹងគឺអត់សែនហ្មងតែអារួយសែនហ្នឹងដូចលោកចាស់និយាយចឹងនិយាយថាយើងទិញអស់200ចឹងណក់យកគុណរបស់ថាយើងទៅគ្រប់ម៉ាអីចឹងហ្នឹងមានប្រយោជន៍បាទបានលោកចាស់យល់ទេហ្នឹងហើយធ្វើចឹងវិញបាទតាមពិតរឿងមានប្រយោជន៍ច្រើនណាស់បើសិនជាយើងចេះបង្វែរចឹងអឺនៅថៃគេជឿដែរក៏ប៉ុន្តែគេនៅតែធ្វើឲ្យកើតជាប្រយោជន៍ពេលបន់ម្ដងម្ដងហ្នឹងតាមផ្ទះហ្នឹងគេចែកទៅមន្ទីរពេទ្យគេចែកទៅសាលារៀនអញ្ចឹងទៅអញ្ចឹងរាល់ពិធីគេចូលរួមចំណែកក្នុងការកសាងជាតិគេតែអញ្ចឹងទៅយើងជាឃើញថាថៃគេជឿដែរគេជឿដែរប៉ុន្តែគេជឿគេចេះបង្វែរវាហ្នឹងថ្មសบายចិត្តដែរថ្មីថ្មីហ្នឹងមានអ្នកឈប់ដុតกระดาษច្រើនតែគេនៅតែរស់ស៊ីបានទេម្នាក់ដុតនៅច្រើនហ្នឹងហើយឥឡូវហ្នឹងនិយាយពីផ្ទះអត់ផ្ទះលេចធ្វើកាន់តែធំឡើងធំឡើងអាផ្ទះដុតហ្នឹងហើយហើយឡានលេងធ្វើអាប៉ិនមែនតែនក៏មានដែរឥឡូវឡើងធ្វើអស់លុយច្រើនច្រើនសិតតែ407ធ្វើសិតតែ Mercedes អីដុតដូចដល់ពេលនោះបាននិយាយចឹងទៅបានចារណាពេលយើងទៅឆេងមែនទេបាទបាទនិយាយទៅពេញផ្ទះ3និយាយពីផ្ទះហើយឡាន1000ជាងបាទហើយមានជួយវាយមានប្រឡងហោអីហ្នឹងខ្សែម្ដងម្ដងបងប្អូនឯងត្រូវមានអស់វាឈ្មោះញ៉ឹងហើយបានដល់យកពិចារណាទៅដល់ពេលយើងសែនទៅយើងចេញលុយច្រើនជាងគេថាបងឯងជួយជួយយើងព្រោះយើងមកនៅផ្ទះធំជាងគេហើយច្រើនជាងគេហើយបងប្អូនឯងនិយាយគ្នាដូចត្រូវគ្នាសែនកាន់តែច្រើនទៅកងម៉ាហ្នឹងខ្ញុំយកបាទខ្ញុំមកយើងបានថាមកពីការយើងដើរផ្លូវខុសហ្នឹងចាស់បាទការសែនការអីហ្នឹងឯងធ្វើឲ្យយើងកាន់តែអត់បាននិយាយគ្នាអត់ស្ដាប់ធម៌អីយើងកាន់តែដើរខុសទៅខុសបើយើងសិក្សាពីប្រវត្តិដើមដែលគេនាំធ្វើជាប្រពៃណីវាអត់ដូចឥឡូវឯងប្រពៃណីខ្មែរក៏ដោយប្រពៃណីចិនក៏ដោយវាមានបបហេតុរបស់គេគេធ្វើហ្នឹងក្នុងន័យអីគេដឹងគុណអីគេមិនធ្វើសុំឯង
ប្រវត្តិឆេងមេឃហ្នឹងអាត្មាមើលប្រវត្តិចិនគេមិនមែនរឿងសុំសុកទេរបៀបគេដឹងគុណទេដូចមានមន្ត្រីមួយគេទៅប្រឡងជាប់មកវិញគេបង្កើតកម្មវិធីអញ្ចឹងណាជាលក្ខណៈដឹងគុណប៉ុន្តែយើងឥឡូវវាមិនមែនជាលក្ខណៈដឹងគុណអីលក្ខណៈសុំវកហ្នឹងឆេងមេឃទៅដើម្បីអើតែគេបងប្អូនគេទិញបកាទិញអីនៅវៀតណាមត្រូវទៅក្រុមគេគេយកអត់លុយទៅសមាគមត្រូវគេក៏ចែកឲ្យអ្នកក្រីក្រហ្នឹងហើយហ្នឹងតែគេពួកខ្ញុំទៅសុខខ្មែរទៅបាយចានអីសែងដុតមកក្រុមប៉ុន្តែគ្រួចាំស៊ីយកអត់ទៅមកចឹងឯងកន្លែងហ្នឹងតែខ្ញុំគិតហ្នឹងហើយកាន់តែធ្វើកាន់តែយើងឃើញថាអមិច្ឆាទិដ្ឋិនឹងកាន់តែកើតហើយភាពអាត្មានិយមនឹងកាន់តែច្រើនអត់មានការចែករំលែកទេយើងមិនបាច់មើលថាជាតិក្រោយវាយ៉ាងម៉េចយើងមើលតែទង្វើបច្ចុប្បន្នហ្នឹងដឹងហើយនៅប្រទេសចិនក៏គេធ្វើតិចតួចគេមិនសាហាវដូចយើងទាំងអញ្ចឹងអញ្ចឹងឯងអាត្មានិយាយរឿងអីប្រភពចេញពីណាអាត្មាចូលចិត្តទៅមើលនៅនឹងទៅចិនថាទៅពីរដងឯងមកទៅសួរគេគេថាខ្លះគេគាត់ធម្មតាធម្មតាមិនលឹកគុណម៉ែឪគេធម្មតាអត់ទាំងមានជ្រូកខ្វៃអីផងហ្នឹងចិនមែនទេណាចិនអីចិនមករៀនមួយអាត្មានេះចឹងដែរចិនខ្វៃអីចិនរៀនមួយអាត្មាថ្ងៃឆេងមេឃហ្នឹងគេនាំហូលីដេទៅនេះទៅនោះអារឿងអីអាត្មាបរហាញអាជ្រូកខ្វៃជ្រូកអីគេសើចអាហ្នឹងគេថានៅក្នុង movie ហ្នឹងណាបើហើយនៅចិនប្រពៃណីចិនពីមុនមកស្លាប់គេអត់ដុតទេគឺកប់ពេលលើចិនដុតហើយដុតហើយហ្នឹងហ្នឹងគេឆ្នៃអស់ហើយនៅសិង្ហបុរីក៏គេអត់ឲ្យអុចផៅអីអីញ៉ៃញ៉ៃទេអាធ្លាប់ពីមុនមកនិយាយរួមទៅមេគាដែលត្រឹមត្រូវគឺមិនអាចធ្វើដដែលដដែលបានទេតែកាលណាយើងនិយាយថាងតាមទម្លាប់តាំងពីដើមពាក្យមួយម៉ាត់ប៉ុណ្ណឹងធ្វើឲ្យយើងស្លាប់យើងគិតពីមុនមកថាងចាស់ធ្វើម៉េចធ្វើអញ្ចឹងពាក្យហ្នឹងអត់អភិវឌ្ឍទេឥឡូវយើងមើលពួកអបរិជនីរីចម្រើននេះពួកជនជាតិដើមនៅទៅបោះបាញ់សัตว์នៅទៅស្អីស្អីរីចម្រើននេះឲ្យតែថានៅតែធ្វើតាមពីដើមធ្វើតាមពីដើមហ្នឹងអាធ្វើតាមមានយល់ណាកណ្ដារក្សាហ្នឹងក្នុងគ្រួសារមួយបើធ្វើតាមពីដើមគ្មានការអភិវឌ្ឍទេឧទាហរណ៍ថាឪពុកម្ដាយអត់ចេះអក្សរអញ្ចឹងយើងថាធ្វើតាមម៉ែឪយើងអញ្ចឹងកុំរៀនទាំងអស់គ្នាទេពួកតារៀនចេះវាក្បត់ម៉ែឪនឹងភ្លេចដើមអស់ឬក៏ម៉ែឪផឹកស្រាអញ្ចឹងយើងត្រូវតតកូលផឹកស្រានឹងទៀតថាមិនមែនទេអញ្ចឹងបានមេគាដែលចម្រើនដូចប្រទេសរីចម្រើនគឺប្រើពាក្យថាម៉េច developed ណាប្រទេសដែលរីកចម្រើនអង់គ្លេសគេប្រើពាក្យម៉េច developed country ហ្នឹងហើយ developed country មានន័យថាប្រទេសដែលវាអភិវឌ្ឍមានន័យថាវាផ្លាស់ប្ដូរហើយផ្លាស់ប្ដូរពីអន់ទៅខ្ពង់ខ្ពស់ទៅប្រសើរទៅមានហ្នឹងហើយហើយបើនៅដដែលឧទាហរណ៍100ឆ្នាំមុននៅនេះអត់មានផ្ទះអញ្ចឹងបើរស់នៅដូច100ឆ្នាំមុននៅនេះស្មានដឹងថាអត់មានផ្ទះតាមទៅមើលផែនទីបើផ្ទះក៏ផ្ទះទូចទូចធ្វើលក្ខណៈបុរាណ
្ទួមអីចឹងហើយមេគេរបស់ពុទ្ធគឺត្រូវ develop ជានិច្ចចឹងមិនផ្លូវចិត្តយើងហ្នឹងអង់គ្លេសប្រើពាក្យថា mental development mental development អញ្ចឹងពាក្យថាការចម្រើនផ្លូវចិត្តឬក៏អភិវឌ្ឍផ្លូវចិត្តมันអាចឲ្យវានៅដដែលទេបើវានៅដដែលมันហៅថា develop ទេมันហៅថាចម្រើនទេបលៃហៅថាភាវនាបើវានៅដដែលมันហៅថាភាវនាទេឯមេគីរបស់ពុទ្ធមិនមែនឲ្យយើងនៅដដែលទេប៉ិនតែយើងរាល់ថ្ងៃដូចបងលើកឡើងមិញហ្នឹងថាពីមុនមកធ្លាប់ទៅតែស្រោចទឹកអីចឹងចេះអាហ្នឹងដដែលភាពដដែលអត់ទទួលបានអីថ្មីទេពុទ្ធព្រះអង្គឲ្យយើងពិចារណាមើលមើលហេតុហើយនឹងមើលផលរបស់វាបើហេតុដដែលផលវានៅដដែលបើយើងនៅធ្វើតែដដែលហ្នឹងផលវានៅតែដដែលហ្នឹងឬក៏អន់ជាងមុនមកហើយវាចង់ដូរផលវាតដូរហេតុឃើញទេនៅក្នុងអំពើបាបនិងអំពើបុណ្យហ្នឹងមាន4នៅក្នុងប្រធានតណាដែលព្រះអង្គឲ្យនៅដដែលតណាដែលព្រះអង្គថាឲ្យនៅទុកដដែលគុំអភិវឌ្ឍវានោះចំពោះបាបមាន2រឿងដែលត្រូវធ្វើទី1មិនធ្វើបាបថ្មីទៀតទី2បើធ្លាប់ធ្វើអាក្រក់លះអាក្រក់នឹងចោលឃើញគឺសេះឆេងផ្នែកសេចក្តីល្អទី1បើធ្លាប់ធ្វើល្អហើយ keep going ហើយនឹងព្យាយាមធ្វើឲ្យវិញដល់ល្អជាងនឹងឃើញ develop ហ្នឹងក្នុងបាលីហៅថាផ្នែកកុសលហៅថាអនុរខណាប្រធានៈមានន័យថាសេចក្តីល្អណាដែលយើងធ្លាប់ធ្វើហើយបន្តវាទៀតហើយនឹងភាវនាប្រធានៈចម្រើនឲ្យវាច្រើនជាងមុនឲ្យវាល្អជាងមុននឹង update develop ហ្នឹងផ្នែកអាក្រក់បហានប្រធានៈមានន័យថាលះសេចក្តីអាក្រក់ដែលធ្លាប់ធ្វើហើយនឹងសម្បរប្រធានៈព្យាយាមមិនធ្វើអាថ្មីថ្មីទៀតដែលខុសចឹងសតមីគេ develop ទាំងអស់បានជីវិតនឹងคลายពីអន្ធពុទ្ធជនមានន័យថាពុទ្ធជនល្ងឹតល្ងងមកជាកល្យាណពុទ្ធជនល្អคลายពីកល្យាណពុទ្ធជនទៅជាអរិយបុគ្គលឃើញអភិវឌ្ឍទេបើមិនអភិវឌ្ឍបើមិនចម្រើនការយល់ដឹងការប្រតិបត្តិទេវាអត់អាចតទេតទេคลายទៅជាអរិយបុគ្គលកើតទេ No wayដេកដេកដេកទៅស្រាប់ខ្លាចរែកបុគ្គលហ្មងណូណូហ្នឹងហើយដេកដេកទៅស្រាប់តែបានផ្ទះហ្នឹងហ្មងណូស្អីក៏ដោយគឺត្រូវ move ត្រូវតែមានដំណើររីកចម្រើនដូចផ្លូវចិត្តរបស់យើងអញ្ចឹងពីមុនយើងធ្លាប់ហ្មងហើយក្រោយមកហ្មងវាមិនមែនឯងវាផ្លាស់អញ្ចឹងហ្មងឯងវាត្រូវតែមានហេតុដែលព្រះអង្គថាធោទាំងឡាយកើតមានព្រោះមានហេតុចឹងក៏ត្រូវមានហេតុអីបានស្ដាប់អីបន្តិចនេះបានវាយល់ទៅបានយើងគិតអីបន្តទៀតណាត្រូវមានហេតុរបស់វាមិនតេតេបានឯងឯងហើយរឿងអាការបន់ស្រន់រឿងស្អីស្អីពុបអង្គពយល់អើយពយល់មនុស្សលោកយើងនឹងពយល់យូរចឹងមិនស្មាននិយាយថ្ងៃមុនថាឥណ្ឌាមានមាសកវាត់មាសចោលណាមានខ្មែរយើងប្រើពាក្យថាមានមាសអត់ក្រដាស់ខ្ជាប់ណាអត់ក្រដាស់ខ្ជាប់ហើយមិនស្គាល់ថានឹងជាមាសផងពពុទ្ធនឹងឯងធួរបស់ពពុទ្ធនឹងដូចជាតួមាសតួពេជ្រដែលឥណ្ឌាមើលអត់ឃើញហងៃមានអ្នកខ្លះមើលឃើញដែរប្រហែល
ដល់លៀនវិញដែលមកកាន់ពុទ្ធសាសនាហ្នឹងប៉ុន្តែនៅតែកម្រិតនៃការយល់ដឹងហ្នឹងតិចចឹងហើយដល់ខ្មែរយើងរើសសង្កល់ថាមាសប៉ុនរើសបានថាប្រអប់ដាក់មាសវាអត់បានមាសហ៎យល់ហ៎យល់ស្មានយ៉ាងហ្នឹងឥណ្ឌាមានមាសកវាត់មាសចោលហ្នឹងដល់ដល់ខ្មែរយើងឃើញគេកវាត់ចោលចឹងរើសយកហើយស្មានថាបានមាសបានថាប្រអប់ដាក់មាសប្រអប់ដាក់មាសគឺទ្រង់ទ្រាយរបៀបបែបផែនដូចជាការកសាងវត្តទៅបួសទៅកាន់សិលទៅតែអរិយនេះអត់ប្រតិបត្តិទេធ្វើតាមតែរបៀបប្រអប់ដាក់មាសទ្រង់ទ្រាយមើលទៅអូវត្តពុទ្ធសាសនាដូចយើងឃើញអូអាហ្នឹងប្រអប់មាសតែក្នុងនោះអត់មានមាសទេព្រោះតួមាសគឺធូរវិន័យតួមាសគឺធូរនឹងវិន័យធម្មៈជាការបង្រៀនរបស់ព្រះពុទ្ធទើបជាតួមាសរូបភាពដែលយើងមើលឃើញស្ដាប់ឮនេះគ្រាន់តែជាប្រអប់ដាក់មាសទេយើងដឹងដែរថាប្រអប់ដាក់មាសហ្នឹងវាស្អាតមែនទេធ្វើពហិរទៅស្អាតទៅវត្តសម្មាសម្ពុទ្ធរាល់ថ្ងៃមើលទៅតំណងស្លៀកសពាក់សទៅតំណងយើងមើលឃើញតែក្រៅក្រៅយើងធ្វើបានតែក្រៅតែខាងក្នុងសិលសមាធិបញ្ញាមែនទេនេះដែលយើងខ្វះនឹងបរិយ័តគឺការសិក្សាទ្រឹស្ដីបទដែលព្រះអង្គបរិញ្ញមកក៏ខ្វះការអនុវត្តហ្នឹងក៏ខ្វះណាអញ្ចឹងយើងអត់បានចាយមាសបានតែប្រអប់ដាក់មាសមែនទេច្រើនទេប្រអប់ដាក់មាសប្រអប់ដាក់មាសច្រើនណាស់នឹងមកស្រុកខ្មែរ5000ប្រអប់ជាងនឹង5000មាត់គឺបានតែប្រអប់ដាក់មាសតួមាសមានតែនអត់យើងបាន quantity អត់មាន quality quality គឺការសិក្សាព្រះបរិយត្តិធម៌រួចហើយសង្កេតវិនិច្ឆ័យពិចារណាប្រតិបត្តិមែនតែនសម័យព្រះពុទ្ធមិនសូវមានអាប្រអប់ដាក់មាសនោះទេតែមាសច្រើនហ្មងនឹងសបោមាសនឹងយកទៅចាយហ្មងយកទៅចាយហ្មងព្រោះសម័យព្រះពុទ្ធមានវត្តណាច្រើនវត្តអាត្មារាប់ទៅមានប្រហែលជាង10ព្រះពុទ្ធគង់នៅមានតែចេតពុនវេលវ័នហើយឬអំបវ័នធោបារាមអឺស្អីមែនហ្នឹងនោះនោះអឺរាជិការាមនិក្រូធិរាមប្រហែលទៀតតែ2 3ទៀតដែលស្មានមិនចាំប៉ុណ្្នឹងឯងមិនសូវមានទេនៅកោ32ហ្នឹងមានហ្នឹងហើយប៉ុន្តែមាសច្រើនទេណាធោវិន័យទៅណាព្រះអង្គបញ្យលធនហ្នឹងទៅណាព្រះអង្គបញ្យលធនហ្នឹងហើយថ្មហ្នឹងសុបាយចិត្តអញ្ចឹងទៅណាអញ្ចឹងមិនបាច់មានវិធីអីអង្គុយស្ដាប់ធោនិយាយធោជជែកធោអញ្ចឹងទៅហើយសម័យ imagine មើលសម័យពពុទ្ធយើងអាន3ដកមើលគ្មានណារៀបចំពិធីបន់មន្តពពុទ្ធទេហេអត់មានហ្មងគ្មានទេបើមានតាណាមួយថាជាអញ្ចឹងយ៉ាងច្រើនគេហៅថាជីវកទានឧទាហរណ៍ដូចមន្តព្រះអង្គទៅឆាន់គេមិនហៅថាធ្វើពិធីបន់ទេគេមន្តព្រះអង្គទៅឆាន់ហើយមន្តសម្ដែងធម៌ប៉ណ្ណឹងតែឲ្យថាពិធីក៏ក្រឹកក្រែងមានមេក្រូអីហ្នឹងគ្មានទេពិធីក្រឹកក្រែងឲ្យដាក់ពិនពៀតផងអីផងគ្មានទេហ្នឹងហើយពីព្រោះពពុទ្ធទូនទីព្រះអង្គមែនទែនជាគ្រូមែនទែនជាគ្រូហៅថាព្រះសាស្តាសាស្តានឹងប្រែថាគ្រូឃើញទេសត្ថាទេវមនុស្សានឹងទ្រង់ពន្យល់ថាសត្ថាទេវមនុស្សានឹងព្រោះព្រះអង្គជាគ្រូនៃទេវតានិងមនុស្សទាំងឡាយអញ្ចឹងជាគ្រូ
តួនាទីជាគ្រូធ្វើអីពង្រៀនបញ្យលអញ្ចឹងបានញោមម្នាក់នៅស្រុកខ្មែរហ្នឹងគាត់ប្រធានសមាគមហ្នឹងគាត់ជូនមកទៅសំដែងធัวប្រហែលកន្លែងគាត់ស្ដាប់ទេគេមុនគាត់ថាមុនអាត្មាទៅទេប៉ុន្តែគាត់ស្ដាប់អាត្មាដូចអត់ទេផងដូចទៅបរៀនគេមិនដឹងតែពិតពាក្យថាទេសនាគឺបរៀននឹងឯងក៏ប៉ុន្តែដល់យើងឥឡូវយើងធ្វើតាមបែបប្រពៃណីអត់កើតបញ្ញាទេពួកអីពីព្រោះរបៀបទេសនាតាមប្រពៃណីដែលទម្លាប់មកគេរៀនគេមានរបៀបគេចាស់ចាស់សរសេរមកតកូនសភុប៉ុណ្្នឹងហើយយើងគិតមើល3ដក110ភាគអត់យកមកញ៉ៃហើយយើងទៅទេសតាមតែចាស់ចាស់សរសេរប៉ុណ្្នឹងហើយត្រូវផ្ដើមចេះបុណ្យតេកណានុប្រទានលើកអានេះបុណ្យបច្ច័យ4លើកអានេះតដាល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 តែប៉ុណ្្នឹងវាអត់ពាក់ព័ន្ធមួយជីវិតទេហើយចម្រើនបច្ចុប្បន្នគេទេសធោះអីលោកទៅទេសហ្នឹងទៀតបុណ្យកឋិនគេទេសធោះអីគេទេសហ្នឹងទៀតដល់អញ្ចឹងអាធោះ 84,000 ពធមកខណ្ឌដែលជាតួមាសនេះញាតិញោមបានស្ដាប់អញ្ចឹងទេសនារាល់បុណ្យរាល់បុណ្យប៉ុនគេកំងឲ្យទេសអញ្ចឹងតែទៅបុណ្យកតញ្ញូចង់ស្ដាប់ធោះអីគឺគេចង់ដឹងតែអានិសង្ឃកតញ្ញូអញ្ចឹងអាមេរៀនជីវិតនេះអត់ដឹងលិញអត់ធ្វើកឋិនតែកឋិននឹងបានអានសងប៉ុន្មានទៅធ្វើបានរហូតវាប្រះចាក់មាគាពពុទ្ធគឺធ្វើបុណ្យជាការលះដើម្បីសេចក្តីល្អធ្វើប្រយោជន៍ដល់អ្នកដរតតីឃើញហ៎ដល់យូរយូរគិតតែបានមនុស្សកើតអាត្មានិយមគប់គ្នាធ្វើអីទៅអត់ចំណេញអត់ធ្វើគិតចំណេញតាំងពីផ្ទះទៅដល់វត្តហ្នឹងយូរយូរយូរទៅឆ្លោះដណ្ដើមលុយវត្តទៀតហ្នឹងអត់អីអាត្មាតែនិយាយកាន់3ម៉ោងក៏អត់ចប់ឯដែរឥឡូវវិលមករឿងថាធ្វើម៉េចឲ្យម្ដាយយល់ចង់ឲ្យលោកចាប់ជួយពន្យល់អបាយខាងនិយាយថាយើងនិយាយឧទាហរណ៍ចាប់ដូចថាអ្នកចាស់ហ្នឹងអាអត់អីជាងការរឿង private មិនបាច់លើក៏បានដែរហ្នឹងហ្នឹងហ្នឹងយើងបើជាកិច្ចវិន័យចង់ថាយើងត្រូវពួកអីតែខ្ញុំគិតថាខ្ញុំវិន័យជ្រៅដោយកិច្ចឧទាហរណ៍ថាយើងវាទៅឯនោះណែប៉ុន្តែយើងអត់ចង់ឲ្យម្នាក់ទៀតដឹងតែក៏មិនចង់កុហកដែរយើងថាទៅ library យើងទៅ library ផ្លេតទៅនឹងបាត់អត់ចេញវានឹងទៅណាទៀតទៅមិនឈ្មោះថាកុហកទេនេះមិនឈ្មោះថាកុហកទេជាឧបាយគេហៅថាជំនាញក្នុងការចរចាបាទបាទព្រោះពាក្យថាកុហកវាទល់តែរឿងហ្នឹងវាអត់ពិតទេ
ឧទាហរណ៍ដូចយើងថាទៅ library ប៉ិនយើងអត់ទៅ library ទេអាហ្នឹងមកកុហកតន្តែបើយើងទៅ library មែនយើងទៅ library មែនបើរួចពីហ្នឹងយើងទៅណាទៀតរឿងរបស់យើងឧទាហរណ៍ថាឥឡូវយើងអត់តាំងចិត្តអីទេយើងថាទៅសួនច្បារយើងប្រាប់ថាទៅដើរលេងនៅ Botanic Garden ប៉ិនដល់ពេលទៅហ្នឹងយើងឈៀងចូល McDonald's យើងមានបានប្រាប់ថាចូល McDonald's ណាប៉ិនកុនពេលឃ្លានយើងក៏ចូលទៅមានកុហកណាអានោះអឺដូចថាអញ្ចឹងអត់មានកុហកទេអាហ្នឹងអត់មានកុហកអីគ្រាន់តែយើងមិនចង់ឲ្យគេដឹងការពិតអីមួយប៉ិនយើងមានអូបាយប៉ិនមិនមែនកុហកអីហើយដូចថានៅកន្លែងធ្វើការហ្នឹងគេឲ្យយើងឈប់សោះហើយឥឡូវហ្នឹងចង់ទៅសមាធិហើយប្រាប់គេថានេះចិត្តថាខ្ញុំហ្នឹងទៅ family business ជួប family អាហ្នឹងយើងគួរដាក់ច្បាប់បាត់យ៉ាប់មែនតើចឹងចង់ថាឲ្យម្ចាស់ជួយពីយើងខ្ញុំថាតាំងអបាយមិនគួរឲ្យយើងអឺសំខាន់គឺអឺវាមានឧបាយមែនអត់ទេឧទាហរណ៍បើយើងសិក្សាពីអឺអង្គនៃការកុហកវាមាន4ទី1អតតថាងវត្ថុវត្ថុមិនពិតទី2វិសង្វេទនៈចិត្តតាំងគិតនឹងពោលឲ្យផុសពីការពិតនោះទី3តច្ចោវេយមោព្យាយាមនឹងពោលឲ្យខុសពីការពិតទី4បរិស័កតតថាវិជានឹងអ្នកដតីបានស្ដាប់នៅពាក្យនឹងយល់សេចក្តីនឹងបើស្ដាប់គេអត់យល់ក៏មិនឈ្មោះថាដាច់ដែរប៉ុន្តែវាត្រូវមើលសម្ដៅឧទាហរណ៍មកប្រាប់ឧបាយមួយជួនកាលអ្នកខ្លះយើងអត់ចង់និយាយទូរស័ព្ទមួយឧទាហរណ៍ចឹងណាទេមកនឹងអត់ថាបិទក៏បិទទៅប៉ុន្តែឧទាហរណ៍ថាអត់ចង់និយាយជាមួយយើងមានគ្នា2នាក់ឧបាយនឹងអត់ដាច់សិលទេកាលណានលើកទៅគេថាចង់ជួបអ្នកបងបន្តិចប៉ិនណាត់ដឹងថានឹងខលមកអ្នកបងនឹងដើរចេញទៅក្រៅទៅដើរចេញពីផ្ទះទៅក្រៅទៅហើយម្នាក់ទៀតលើកអ្នកបងនៅអត់នៅគាត់ចេញទៅក្រៅបាត់ហើយអត់ចឹងស៊ីតាំងពត់ចេញទៅមែនហើយសួរថាកាលមកវិញអត់ដឹងចឹងយើងអត់ដឹងមែនចុះដើរចេញទៅក្រៅបាត់ហើយមែនប្រាប់ល្បិចខូចណាថាវិន័យជ្រៅដោយកិច្ចពួកពេលនឹងចេញទៅក្រៅមែនតើប៉ិនទៅក្រៅទៅណាមិនដឹងដើរមកផ្លេតតិចទៅក្រៅទៅក៏អត់ចង់និយាយហ៎នឹងហ៎ហ្នឹងឯងឧទាហរណ៍ថាលើកអញ្ចឹងណាហ្នឹងឯងឬក៏យើងម្នាក់ឯងអញ្ចឹងគេខលមកឃើញលេងហ្នឹងអញអត់ចង់និយាយជាមួយទោះតែប៉ែច្រើនពេកដល់ពេលខលមកទៅយើងដើរទៅក្រៅទៅទុកវានៅនឹងទៅគេខលមកប្រហែលដងទៀតក៏ខលទៅងាកបានមកងាកបន្តិចបានមកវិញធ្វើការអីខាងក្រៅសិនណាបើគេថាខលទៅអត់លើកខ្ញុំទៅក្រៅទូរស័ព្ទនៅក្នុងផ្ទះខ្ញុំទៅក្រៅហ្នឹងតែមិនឃើញហ្នឹងឧទាហរណ៍ថាតែមិនឃើញហ្នឹងដល់យើងមានពេលយើងមេសសេចទៅអញ្ចឹងណាអូមនុស្សខ្លះពិបាកមែននិយាយបិទភ្នែកនិយាយមកអត់យកយើងឈប់ទេណាបាទព្រោះអារឿងហ្នឹងវាអាស្រ័យនៅលើយើងមានបញ្ញាឆ្លាតក្នុងការដោះស្រាយអឺនៅក្នុងវិន័យនិយាយពីនិមិត្តនិយាយពីកាលនិយាយពីវេលានិយាយពីការសម្ដៅឧទាហរណ៍ដូចខ្មែរធ្លាប់និយាយអញ្ចឹង
ដូចពេលចៅរត់មកអញ្ចឹងម៉ែធ្លាប់និយាយហ្នឹងចៅរត់មកអញ្ចឹងហើយអ្នករាជបរោះគឺដេញតាមដល់ដេញតាមទៅលោកគិតថាបើប្រាប់ថាចៅរត់ទៅហ្នឹងតើគេចាប់បានស្លាប់ឲ្យចៅហ្នឹងហើយបើកុហកថាអត់ឃើញដាច់សិលណាអញ្ចឹងនៅពេលលោកអង្គុយឃើញអញ្ចឹងលោកទៅឈរនៅម្ខាងទៀតឈរអញ្ចឹងធ្វើម្ដងលោកចាស់មានឃើញចៅរត់តាមហ្នឹងឯងបានលោកថាអាត្មាឈរនៅហ្នឹងអត់ឃើញណាកាលលោកអង្គុយលោកឃើញបានលោកថាអាត្មាឈរនៅហ្នឹងអត់ឃើញមានខុសណាហ្នឹងហើយដូចអាម៉ាតម្នាក់ទៀតតាមដានបរោះមួយដែលប្រពន្ធគាត់មានផ្ទៃពោះហើយឃ្លានអាបាយបាយះរបស់ស្ដេចចាញ់គោនោះឃ្លានអាបាយបាយះរបស់ស្ដេចដល់អញ្ចឹងមិនដឹងថាធ្វើម៉េចបានក៏ប្រឡំធ្វើអ្នកបួសយកជីវោយកទៅរុំទៅដើរបិណ្ឌបាតនៅវាំងសុំអាហ្នឹងហើយស្ដេចមើលដូចអត់ទំនងអាស្បងជីវោអីក៏ដូចស្លៀកវាមិនតាន់តំណងណាអ្នកអត់ឡប់បួសឲ្យរាជអាមាត្យមួយតាមដានអ្នកបួសមែនទេណាតាមដានមើលដល់ពេលទៅយូរទៅដល់កពតព្រៃក៏វត្តអានឹងចោលទៅហើយយកអាបាយបាយះទៅឲ្យប្រពន្ធគាត់តាមដានដឹងទាំងអស់អាណិតបើដឹងតែលួចទៅហូបខ្លួនឯងប្រហែលជាគាត់រស់រឿងដែរប៉ុន្តែហើយឃើញយកទៅឲ្យប្រពន្ធក៏គាត់ចាត់អាណិតថាំងជាប្តីហើយវាអត់លុយអត់កាក់អញ្ចឹងបានវាធ្វើអញ្ចឹងហ្នឹងបើប្រាប់ព្រះជាពិតព្រះជាយោទោសពេលក៏មិនចង់កុហកដែរដល់ទៅវិញព្រះជាសួរថាម៉េចទៅតាមដានមិនដែរទូមកុំតាមដានរហូតតាមដានស្រាប់តែបាត់សម្ពុតកាសាយៈហ្នឹងទៅហ្នឹងស្រាប់តែបាត់សម្ពុតកាសាយៈជប់ទូមកុំតាមដានសម្ពុតកាសាយៈហ្នឹងកាសាវៈហ្នឹងតាមដានក៏បាត់ពីភ្នែកទូបង្គំទៅអាសពុតកាសាជួបបោះចោលក្នុងព្រៃគាត់ថាអញ្ចឹងគាត់មិនថាដោះកវាត់ចោលគាត់ថាក៏បាត់ពីភ្នែកទូបង្គំទៅហើយព្រះរាជាយល់ថាអូលោកមានរិទ្ធហោះបាត់មកអាហ្នឹងគេយល់មិនយល់ទៅយើងនិយាយត្រឹមពិតណាវាបាត់មែនគេបោះចោលវាបាត់ត្រឹមប៉ុណ្ណឹងនិយាយត្រឹមប៉ុណ្ណឹងនៅនោះយល់មិនយល់ទៅនេះជាការដោះខ្លួនទី1អត់កុហកវាបាត់មែនព្រោះគេបោះចោលក្នុងព្រៃវាបាត់មែននឹងហើយទី2ជាការអនុគ្រោះរបស់គាត់ព្រោះឯនោះមានទរៈមែនហ្នឹងហើយចឹងឯងចឹងវាទៅមានកិច្ចចាំប៉ុន្តែត្រូវដឹងពីគោលបំណងនៃកិច្ចដែលល្អមិនមែនកិច្ចយកទៅធ្វើសេចក្តីអាក្រក់ឯងយល់ទេដូចកិច្ចហ្នឹងចឹងឯងយើងក៏មិនតែអាងមានកិច្ចឲ្យតែកិច្ចថាមិនកុហកយកទៅធ្វើអាក្រក់កុំហ្នឹងហើយបំណងពុទ្ធដែលបង្កើតឲ្យមានកិច្ចរបៀបហ្នឹងគឺនៅក្នុងសេចក្តីល្អដែលយើងចង់ធ្វើឲ្យវាទៅហ្នឹងបានប្រើកិច្ចហ្នឹងហើយកុំអាងតែមានកិច្ចទៅធ្វើអាក្រក់ក៏កិច្ចដែរណាទៅយល់ពីបំណងហ្នឹងហ្នឹងហើយអញ្ចឹងដោយរឿងចៅរត់មកក៏សិតបំណងល្អទាំងអស់តាមដានចៅនឹងគាត់សិតតែបំណងល្អទាំងអស់ហ្នឹងហើយ